សម្បត្តិតេជោសានជ័យទុកនេះខានចុះទឹកប្រហែលជា10ឆ្នាំតាំងពី2010ដល់បច្ចុប្បន្នទូកមើលទៅសាច់ទូកដូចជានៅល្អជាទូកក្នុងវត្តទួលអង្គក្រពើសង្កាត់ទួលរកាកណ្ដកោរាជធានីភ្នំពេញបច្ចុប្បន្នខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញ